80ទម្ងន់69គីឡូក្រាមដែលមានស្រុកកំណើតនៅក្នុងភូមិគីឡូម៉ែត្រលេខ6សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរឺស្សីកែវរាជធានីភ្នំពេញប្រវត្តិការប្រកួត98ដងនៅលើសង្វៀនឈ្នះ80ដងចាញ់16ដងស្មើ2ដងធ្លាប់បានប្រដូលគូប្រកួតឲ្យសន្លប់នៅបោះបង់ចោលការប្រកួតក្រោមបច្ចេកទេសរបស់ខ្លួនចំនួន22ដងបច្ចុប្បន្នជាកីឡាករដែលហ្វឹកហាត់នៅក្នុងក្លឹបសមាគមកីឡាប្រដាល់ក្រសួងការពារជាតិលោកគ្រូបង្ហាត់គឺលោកតាក់ឡៃនិងលោកទុនសុភីអស់លោកលោកស្រីនៅនេះកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់គុណខ្មែរអនុមានក្រញ៉ឹងពឹសជើងរហ័សដីធ្ងន់ជង្គង់វិធីឆៃសាវ៉ាសូមអរញ្ញាជម្រាបជូននៅប្រវត្តិសង្ខេបកីឡាករបង្គុលខៀវគេមានវ័យ25ឆ្នាំកម្ពស់ 1.72 ទម្ងន់69គីឡូក្រាមដូចគ្នាគេមានស្រុកកំណើតនៅក្នុងភូមិព្រៃខោតឃុំព្រៃត្លាចស្រុករុក្ខគិរីខេត្តបាត់ដំបងប្រវត្តិនៃការប្រកួតនៅលើសង្វៀន45ដងឈ្នះ40ដងចាញ់5ដងមិនដែលស្គាល់ពីថាស្មើបាទលោកបានប្រលគូប្រកួតឲ្យសំឡប់នឹងបោះបង់ចោលការប្រកួតក្រុមបច្ចេកទេសរបស់ខ្លួនបានចំនួន14ដងបច្ចុប្បន្នជាកីឡាករដែលហ្វឹកហាត់នៅក្នុងក្លឹបកងពលតូចតបពិសេសឆាត់យូ5411លោកគ្រូបង្ហាត់គឺលោកហុងសិនអស់លោកលោកស្រីនៅនេះកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់គុណខ្មែរល្អជង្គង់ត្រឹងកែងវិញI'm sorry.
มกรุ๊ปเจย์ลงบทดึกตั้งนันสรนบาติกับสาจดกู้คณะกรรมการจีนโอลิมปิกกัมพูชีนึงจะประเทียนคณะกรรมการตรวจตรงสาปอดและประดาลกุลขมายประดาลเกติโยบาทจูนทาวิกาเอาบททับดาลเกลากอเดลปราคบัตพิเศษกูรกู้ประกูลเอาสันลับบาทบัตรบัตรจดกับจานอมบัญญัติสารพิมพ์สารบัญญัติบาทเทวกีฬากอบรูปบาทสลับโดยบัตรหมดเชิงแต่กระดองแล้วในลูกอุปธรรมตึกประดอลกีฬากอจำนวนมาเพย์เมินเรียบานอปสัตโตบาทสมบูรณ์ตลุกประเด็นแต่แตงแต่บาทอุปธรรมเลือกตึกจัดดอลกีฬากอได้ประกาศจิตใจบาทจักรองเตรียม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 พร้อมเตรียมประกวดประดังขมายอันตรายจิตดันดันไม่ได้มีหนึ่งสายกระบาดบุษกรองวนไม่ดอลไฟเชอร์ออนไฟเอแวะตัดปลอดตึกตีมวยThank you.
ី3Thank you.
trăm đã chỉ tiếp lại trò. ជាម្ចាស់ខ្សែក្រវ៉ាត់ក៏ដូចជាម្ចាស់ទឹកប្រាក់5000ដុល្លារឬក៏20000រៀល
ដែលលោកអ្នកបានតឹងរងចាំដកអន្ទះសានិងអស់ជាច្រើនសប្តាហ៍ក្នុងការប្រគល់ដ៏ស្វិតស្វាញជំរុញរហូតដល់ចម្រាញ់បានចុងក្រោយកីឡាករកម្ពុជា4រូបចំណាត់ថ្នាក់លេខ3ក៏លោកអ្នកបានឃើញអំពីលទ្ធផលរួចបានហើយដែលរាយការណ៍តឹងរងចាំនៅក្នុងវគ្គនេះចង់ដឹងថាតើកីឡាកររូបណានឹងខ្លាយទៅជាម្ចាស់មេដាយមាសម្ចាស់ខ្សែក្រវ៉ាត់និងម្ចាស់ទឹកប្រាក់ $5,000 ដូច្នេះលទ្ធផលនៃការប្រកួតចៅក្រុមទាំង5រូបបានព្រមព្រៀង